សេចក្តីអំពាវនាវរបស់គណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតមានកិត្តិយសសូមជម្រាបជូនគណៈបកនយោបាយបងប្អូនជនរួមជាតិអញ្ញាធិការនិងកងកម្លាំងមានសមត្ថកិច្ចទាំងអស់ឲ្យបានជ្រាបថាកាលពីថ្ងៃទី 9 ខែសីហាឆ្នាំ 2013 គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទន្ទឹមនឹងការបំពេញបេសកកម្មរបស់ខ្លួនស្របតាមច្បាប់នៅក្នុងការពិនិត្យផ្ទៀងផ្ទាត់លទ្ធផលនៃការបោះឆ្នោតដើម្បីឈានទៅធ្វើការប្រកាសលទ្ធផលបន្តអាសន្នតាមការបរិច្ឆេទនេះបានចេញសេចក្តីអំពាវនាវដល់គណៈបកនយោបាយទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិដើម្បីចូលរួមពិភាក្សាអំពីការបង្កើតគណៈកម្មការពិសេសមួយសម្រាប់ត្រួតពិនិត្យផ្ទៀងផ្ទាត់របាយការណ៍មិនប្រក្រត
ដោយថ្នាក់ដឹកនាំនៃគណៈបកសង្គ្រោះជាតិមិនព្រមចូលរួមនៅក្នុងការបើកចំហនេះហើយបែរជាខិតខំឃោសនាអូសទាញប្រជាពលរដ្ឋ ឲ្យមកចូលរួមធ្វើមហាបាតកម្មប្រឆាំងលទ្ធផលនៃការបោះឆ្នោតជាហេតុបង្កឡើងនៃការព្រួយបារម្ភយ៉ាងច្រើននៅក្នុងចំណោមប្រជាពលរដ្ឋយើងក្នុងគោលបំណងបន្តថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់និងសុវត្ថិភាពសង្គមនៃព្រះរាជាណាចក្រកម្ពុជាយើងឲ្យថត់នៅក្នុងស្ថានភាពល្អប្រសើរជៀសវាងបាននៃការប្រទុសរាយណាមួយជាយថាហេតុដែលនាំដល់ការបំផ្លិចបំផ្លាញទ្រព្យសម្បត្តិអាយុជីវិន បង្កើតឡើងនៅបរិយាកាសមិនល្អប៉ះពាល់ដល់និរន្តរភាពនៃជីវភាពសង្គមសេចក្តីសុខសេមខ្សាន្តរបស់ប្រជាពលរដ្ឋក៏ដូចជាដំណើរការរីចចម្រើនរបស់ប្រទេសជាតិយើងទាំងអស់គ្នាគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតសូមធ្វើការអំពាវនាវដល់បងប្អូនជនរួមជាតិទាំងអស់ដូចខាងក្រោម 1. សូមមេត្តាបន្តរក្សាភាពស្ងប់ស្ងាត់ហើយប្រកបកិច្ចការងារនិងមុខរបរជាធម្មតា តាមមូលដ្ឋានរៀងៗខ្លួនដើម្បីទុកឱកាសឲ្យគណៈបកនយោបាយដែលទទួលបានអាសនៈនៅក្នុងរដ្ឋសភារួមជាមួយនឹងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតធ្វើការចរចាគ្នាដោយសន្តិវិធីនៅក្នុងការស្វែងរកដំណោះស្រាយដែលអាចធ្វើទៅបានសម្រាប់ឈ្មោះទៅកាន់ការរៀបចំរាជរដ្ឋាភិបាលថ្មីនីតិកាលទី5នៃរដ្ឋសភាសម្រាប់ដឹកនាំប្រទេសជាតិឲ្យមានការរីកចម្រើនជាបន្តទៅទៀត 2. គណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតទទួលស្គាល់ថាការចូលរួមនៅក្នុងសកម្មភាពតវ៉ាទាមទារនានាតាក់ទងនឹងដំណើរការនៃការរៀបចំការបោះឆ្នោតគឺជាសិទ្ធិនយោបាយរបស់បងប្អូនជនរួមជាតិប៉ុន្តែទោះជាយ៉ាងណាសូមបងប្អូនចូលរួមតែនៅក្នុងសកម្មភាពណាដែលស្របតាមច្បាប់ជាធរមានដោយមិនត្រូវធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសណ្ដាប់ធ្នាប់សុវត្ថិភាពសង្គម នឹងសូមចូលរួមដោយសន្តិវិធីមានសណ្ដាប់ធ្នាប់និងរបៀបរៀបរយល្អដើម្បីការពារសេចក្តីសុខក្សេមក្សាន្តរបស់យើងទាំងអស់គ្នានិងបង្ហាញអំពីភាពចាស់ទុំនយោបាយរបស់បងប្អូនជនរួមជាតិនិងកិត្តិយសសេចក្តីថ្លៃថ្នូរនៃព្រះរាជាណាចក្រកម្ពុជាលើឆាអន្តរជាតិ 3. ការចូលរួមនៅក្នុងសកម្មភាពតវ៉ាទាមទារណាមួយនោះដែលនាំមកជាមួយនៅអាវុន ឬឧបករណ៍អ្វីដែលអាចបង្កគ្រោះថ្នាក់គឺជាបច្ច័យមិនល្អងាយនឹងនាំឲ្យមានការប៉ះទង្គិចប្រទុសរាយចលាចលបង្កហានិភ័យដល់សង្គមជាតិយើងទន្ទឹមនឹងនេះសូមអំពាវនាវដល់បងប្អូនជនរួមជាតិទាំងអស់មេត្តាលើកកម្ពស់ស្មារតីប្រុងប្រយ័ត្នការពារសន្តិសុខសុវត្ថិភាពផ្ទាល់ខ្លួនក្រុមគ្រួសារទ្រព្យសម្បត្តិរបស់ខ្លួននិងទ្រព្យសម្បត្តិសាធារណៈឲ្យបានគង់វង្សល្អប្រសើរ 4. ព្រមជាមួយនេះក៏សូមអំពាវនាវដល់អាជ្ញាធរនិងកម្លាំងមានសមត្ថកិច្ចគ្រប់ជាន់ថ្នាក់មេត្តាបន្តគោរពតាមក្រមសីលធម៌លើកម្ពស់គុណធម៌និងភាពអត់ធ្មត់កម្រិតខ្ពស់បំផុតនៅក្នុងការបំពេញភារកិច្ចដើម្បីបញ្ជៀសនៃការប៉ះទង្គិចណាមួយជាយថាហេតុ 5. អាស្រ័យដោយការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី 5បានប្រព្រឹត្តទៅដោយសន្តិភាពសេរីគ្មានអំពើហិង្សា គ្មានការគំរាមកំហែងនិងមានការទទួលស្គាល់ពីអ្នកសង្កេតការជាតិអន្តរជាតិនិងសហគមន៍អន្តរជាតិផងនោះ
Young Knum Som on Pivanil, Dark Group can at Patna Jo by Tang O, Dichinach Nan, the Tour Ban Asana Neknong or Rossapi, Meta Ot Mut Nung Group Tam Chante Arab Prichia Poron, Dial Chi Majach Nan, Hyban Tor, Nostrai, Panyaha, Dai Quang Kumnut Knee, Dyson Tavity, Nung Srop Tam Chabab, Dam Bay, Nom Campuchia, Porto, and Akut, Dor Rung Rung. គណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតមានសេចក្តីសង្ឃឹមយ៉ាងមុតមមថាបងប្អូនជនរួមជាតិនៅទូទាំងប្រទេសអញ្ញាធិនិងកម្លាំងមានសមត្ថកិច្ចទាំងអស់នឹងគណៈបកនយោបាយពិតជាទទួលយកនៅការអំពាវនាវនេះហើយមានការយោគយល់ចំពោះស្ថានភាពរបស់ប្រទេសជាតិយើងព្រមទាំងចូលរួមថែរក្សាភាពស្ងប់ស្ងាត់និងរបៀបរៀបរយសង្គមសម្ដៅរក្សាសន្តិភាព សន្តិសុខសម្រាប់ធ្នាប់នៃកម្ពុជាឲ្យបានល្អប្រសើរដែលជាបំណងប្រាថ្នារបស់ប្រជាពលរដ្ឋគ្រប់រូបធ្វើនៅរាជធានីភ្នំពេញថ្ងៃទី12ខែសីហាឆ្នាំ2013គណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោត